សាអង្ស៊ីដែលជាតំបន់ផលិតខ្ជុងថ្មឈៀនមកគេរបស់ប្រទេសចិនកំពុងបង្កើនកិច្ចខិតខំប្រឹងប្រែងដើម្បីធានាថាតម្រូវការអគិសនីនឹងការផ្គត់ផ្គង់ខ្ជុងថ្មអាចត្រូវបានបំពេញនៅលើระដូវរងានិងរដូវដ៏និទាខរដូវក្រៅសហការឧបត្ថម្ភដួយធនាគីអភិវឌ្ឍចំណ្បတ်នឹងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម ខេតភៀកពេលយកកំពុងធ្វើការដើម្បីបញ្ជូនខ្ជុងថ្មចំនួន39លានតោននៅត្រីមាសទី4ឆ្នាំ2021ដោយសារតែប្រទេសនេះកំពុងទទួលនឹងសេតានហៈភៀកត្រជែកនឹងដំណើរការធម្មពលកាន់តែច្រើននៅក្នុងនាមជាក្រុមហ៊ុនឈៀនមុខគេមួយក្នុងក្រុមឧស្សាហកម្មខ្ជុងថ្មនឹងគីមីសាអានស៊ីបានទទួលភារកិច្ចក្នុងការប្តូរខ្ជុងថ្មចំនួន12.85លានតោនឬស្មើនឹង33%នៃសមត្ថភាពផលិតរបស់ខេតទាំងមូលដែលមានសមត្ថភាពផលិតប្រចាំឆ្នាំសរុបប្រមាណ70លានតោនក្រុម ជនរៃភិកញ្ជឹងសាអានស៊ី បានព្យាយាមធ្វើឲ្យដំណើរការព្រឹត្តិកម្មរបស់ខ្លួនមានសុតិធិនិយមពីគ្រប់ទស្សនៈវិស័យដើម្បីបំពេញភារកិច្ចដ៏សំខាន់នៅប៉ុន្មានខែខាងមុខនេះលោកកក់ជមីងនាយកប្រតិបត្តិនៃក្រុមហ៊ុនសាអានស៊ីបាននិយាយថាបន្តទៅទទួលបានភារកិច្ចធានាក្នុងការគ្រប់គ្រងក្រុមហ៊ុនក៏បានធ្វើឲ្យប្រសើរឡើងនូវប្រសិទ្ធភាពទៅតងនឹងពេលវេលាឧបករណ៍ទ្រពីនិតជួសជុលឧបករណ៍រៀបចំបុគ្គលិកនិងគ្រប់គ្រងផលិតកម្មឆ្លាតវៃនឹងស្វែងប្រវត្តិឲ្យក៏ក compung ទាញយកសក្តានុពលដើម្បីបង្កើនតនភារប្រចាំឆា យ៉ាងហោចណាស់30000តោន។តាមបេធនីបានលើកទឹកជំនូនទំនិញដែលមានភារៈរលូនប៉ូលីសចរាចរណ៍ត្រូវបានរៀបចំដើម្បីទ្រពីនិតផ្លូវសំខាន់សំខាន់ដែលតពភ្ជាប់ឥន្ទងរាយខ្ជុងថ្មជាមួយទីក្រុងដីតីទៀតដោយមានសមត្ថភាពរថយន្តប្រមាណពី5000ទៅ8000គ្រឿងក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះរថយន្តជាង30000គ្រឿងដែលផ្ទុកដោយខ្ជុងថ្មដែលផលិតថ្មីថ្មីអាចឆ្លងកាត់ផ្លូវនេះបានដោយសារប៉ូលីសចរាចរណ៍បានដឹកនាំអ្នកបើកបោឲ្យឆ្លងកាត់បានយ៉ាងលឿន។